នេះយើងបន្តទៅខេត្តកំពង់ចាមវិញម្ដងដោយគ្រូនោះឯកឧត្តមបណ្ឌិតម៉ាឈឿនដែលជាតំណាងរាស្ត្រខេត្តកំពង់ចាមនិងជាប្រធានក្រុមការងារគណៈបកចមូលដ្ឋានស្រុកជើងព្រៃខេត្តកំពង់ចាមបានដឹកនាំធ្វើយុទ្ធនាការរកសម្លេងឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ក្នុងថ្ងៃបិទបញ្ចប់នៅក្នុងមូលដ្ឋានស្រុកជើងព្រៃក្នុងយុទ្ធនាការនេះឯកឧត្តមបណ្ឌិតម៉ាឈឿនបានកាត់សម្គាល់អំពីសកម្មភាពដ៏ល្អកន្លងមករបស់ក្រុមការងារចោះជួយនៅតាមភូមិឃុំដែលបានខិតខំធ្វើការផ្សព្វផ្សាយពីគោលនយោបាយដ៏ត្រឹមត្រូវរបស់គណៈបកប្រជាជនកម្ពុជាដែលជាគណៈបកមានការទទួលខុសត្រូវខ្ពស់បំផុតចំពោះអាយុជីវិតប្រទេសជាតិនិងប្រជាជនកម្ពុជាឯកឧត្តមបានបន្តថាការដែលប្រជាពលរដ្ឋជឿជាក់មកលើគណៈបកប្រជាជនកម្ពុជាបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគឺជារឿងដ៏ត្រឹមត្រូវជាទីបំផុតព្រោះមានតែគណៈបកប្រជាជនកម្ពុជាទេដែលបានរំដោះប្រទេសជាតិនិងប្រជាជនកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងបានលះបង់ខ្ពស់បំផុតក្នុងការការពារជាតិកសាងជាតិឲ្យមាននឹងការរីកចម្រើនដូចសពថ្ងៃនេះឯកឧត្តមប្រធានក្រុមការងារបានបន្ថែមទៀតថាដូច្នេះគ្មានអ្វីដែលពលរដ្ឋម្ចាស់ឆ្នោតត្រូវរារែងក្នុងការសម្រេចចិត្តបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានលេខរៀងទី18នៅថ្ងៃបោះឆ្នោតទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះឡើយព្រោះថាសន្លឹកឆ្នោតមួយសន្លឹករបស់បងប្អូនប្រជាពលរដ្ឋមានតម្លៃធំធេងណាស់សម្រាប់សន្តិភាពនិងការអភិវឌ្ឍគឺមានន័យថាការបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគឺដើម្បីរក្សាសុខសន្តិភាពនិងបន្តការអភិវឌ្ឍជាតិថ្មីថ្មីបន្ថែមទៀតគឺបន្ថែមពីលើអ្វីអ្វីដែលយើងមានស្រាប់ដូចសពថ្ងៃនេះជាមួយគ្នានោះឯកឧត្តមបណ្ឌិតម៉ាឈឿនបានបន្តអំពីនេះដល់ពលរដ្ឋបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាច់ផ្កាជាសម្គាល់ស្ថិតនៅលេខរៀងទី18លើសន្លឹកឆ្នោតដើម្បីរក្សាសុខសន្តិភាពប្រជាធិបតេយ្យនិងការអភិវឌ្ឍនិងដើម្បីបន្តគាំទ្របេក្ខភាពសម្តេចហ៊ុនសែនជានាយករដ្ឋមន្ត្រីអាណត្តិទី7និងគាំទ្រឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនដឹកនាំប្រទេសជាតិនាពេលអនាគត